នុញ្ញាតស្វាគមន៍ប្រិមត្តរទេសនិកជនមកកាន់នីតិស្វែងយល់ពីសកម្មភាពផ្សេងផ្សេងនៅជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយសាភូមិ Technology ទស្សនិកជនយើងចូលទៅវីដេអូទី1គឺបង្ហាញអំពីសកម្មភាពរបស់អត្តពលិករាប់រយនាក់បានលោតពីលើស្ពានដ៏ខ្ពស់មួយតាមរយៈការលោតឆាត់យងដែលស្ថិតនៅសហរដ្ឋអាមេរិកអ្នកជំនាញលោតឆាត់យងចំនួន320នាក់បានបង្ហាញភាពក្លាហាននិងលេងកំសាន្តជាមួយនឹងអារម្មណ៍រំភើបតាមរយៈការលោតពីលើស្ពានកម្ពស់267ម៉ែត្រនៅឯច្រាំងទន្លេមួយកន្លែងស្ថិតនៅភាគខាងលិចរដ្ឋវីជីញៀសហរដ្ឋអាមេរិកតំបន់នេះគឺស្ថិតនៅក្នុងចំណោមតំបន់ខ្ពស់ជាងគេបំផុតមនុស្សរាប់ពាន់នាក់បានមកទស្សនាព្រឹត្តិការណ៍លោតឆាត់យងខ្នាតធំនៅសហរដ្ឋអាមេរិកប្រិមត្តរទេសិកជនសម្រាប់វីដេអូបន្តសូមលោកអ្នកទៅទស្សនាជាមួយនឹងសកម្មភាពរបស់វងសត្វជីមដែលមានចំនួនប្រមាណជាង 2,000 ក្បាលបានប្រមូលផ្ដុំគ្នាដើម្បីដើរឆ្លងកាត់ទីក្រុងម៉ាឌ្រីដប្រទេសអេស្ប៉ាញវងសត្វជីមប្រមាណ 2,000 ក្បាលបានប្រមូលផ្ដុំគ្នាមួយវងដើរដង្ហែឆ្លងកាត់កណ្ដាលទីក្រុងម៉ាឌ្រីដដើម្បីសាទរដល់ពិធីបុណ្យដែលគេធ្វើឡើងរៀងរាល់រដូវស្លឹកឈើជ្រុះនៅឯប្រទេសអេស្ប៉ាញសត្វជៀមត្រូវបានអមដំណើរដោយអ្នករបាំនិងតន្ត្រីករដែលស្លៀកនៅសម្លៀកបំពាក់ប្រពៃណីទៅតាមតំបន់នីមួយៗជនជាតិអេស្ប៉ាញមានមោទនភាពនិងមានក្តីសោមនស្សរីករាយចំពោះទំនៀមទម្លាប់នៅក្នុងការប្រារព្ធពិធីបុណ្យចំពោះសត្វជៀមរបស់ពួកគេបើគិតមកត្រឹមឆ្នាំ2018នេះអស់រយៈកាល600ឆ្នាំមកហើយចាប់តាំងពីព្រះមហាក្សត្រអេស្ប៉ាញបានផ្ដល់សិទ្ធិជាលើកដំបូងដល់អ្នកគង្វាលដើម្បីដឹកជញ្ជូនសត្វទៅតាមរដូវកាលនៅតាមដងផ្លូវធ្វើដំណើរនៅទីក្រុងនិងទីប្រជុំជនប្រិមត្តរទេសិកជនបន្តពីលោកអ្នកបានតាមដានទស្សនាជាមួយនឹងវីដេអូផ្សេងៗរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តជ្រាបជាមួយនឹងវីដេអូទី3គឺបង្ហាញអំពីសកម្មភាពមនុស្សជាច្រើនអ្នកបានចូលរួមភ្លក់ពីហ្សានៅឯសារមន្ទីរដល់3មួយកន្លែងស្ថិតនៅសហរដ្ឋអាមេរិកសារមន្ទីរដល់3នៅសហរដ្ឋអាមេរិកកាន់តែមានប្រជាប្រិយភាពកើនឡើងជាងមុនសារមន្ទីរដល់3នៅទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកគឺជាក្តីសម្បត្តិដ៏អស្ចារ្យសម្រាប់អ្នកចូលចិត្តញ៉ាំនំពីហ្សាហើយសារមន្ទីរមួយនេះកាន់តែទទួលបានប្រជាប្រិយភាពទ្វេដងដោយមានអ្នកចូលរួមភ្លក់រសជាតិជាច្រើនអ្នកចំណាយប្រាក់35ដុល្លារភ្ញៀវទេសចរអាចចូលរួមទទួលទានភីហ្សាដោយសេរីដែលមានជញ្ជាំងជុំវិញព័ទ្ធទៅដោយរូបភីហ្សារួមបញ្ចូលទាំងសិល្បៈនៃការពិសាអាហារជាច្រើនមុខផងដែរ